សម្ដេចតេជោប្រកាសបើកដំណើរការឡើងវិញនៅការរៀបចំកម្មវិធីប្រជុំកម្មវិធីសម្ពោធនិងការបើកដំណើរការសេដ្ឋកិច្ចឡើងវិញផងដែរបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះរាជរដ្ឋាភិបាលបន្តពីតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពនៃជំងឺកូវីដនៅក្នុងនោះផងដែរការបើកដំណើរការសេដ្ឋកិច្ចមួយចំនួននឹងធ្វើឡើងប៉ុន្តែយ៉ាងណាក៏ដោយការបើករបស់រដ្ឋាភិបាល ចំពោះពិធីការគឺមិនទាន់មានការរណីពិភាក្សានៅក្នុងការបើកនៅឡើយទេដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយសាបស្ក្រាយនឹងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតថ្លែងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅក្នុងថ្ងៃទី22ខែតុលាឆ្នាំ2021សម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជា បានប្រកាសបើកដំណើរការឡើងវិញនៅការរៀបចំកម្មវិធីប្រជុំនិងកម្មវិធីសម្ពោធនានាក៏ដូចជាការអនុញ្ញាតបើកដំណើរការសេដ្ឋកិច្ចក៏ព្រោះតែការរៀបចំបំរុងរបស់រាជរដ្ឋាភិបាលនៅក្នុងដំណើរការរៀនរស់ជាមួយនឹងកូវីដដែលមានលក្ខណៈល្អប្រសើរដែលអាចឲ្យយើងរៀបចំកម្មវិធីដោយផ្ទាល់បាន សម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងទៀតថាសម្រាប់លទ្ធភាពដែលយើងអាចប្រជុំធ្វើទៅបានគឺយើងប្រជុំផ្ទាល់ហើយលទ្ធភាពដែលមិនអាចប្រជុំបានយើងប្រជុំតាមប្រព័ន្ធ Zoom កិច្ចការបន្តសម្ដេចស្នើឲ្យមានការរៀបចំដំណើរការដំបូងរបស់សម្ដេចគឺសម្ពោធក្រសួងរៀបចំដែនដីនគររូម៉ានីយកម្ម និងសំណងដោយកំណត់យកថ្ងៃទី8ខែវិច្ឆិកាដើម្បីចាប់ផ្ដើមឡើងវិញឲ្យមានដំណើរការនៅលើកម្មវិធីដោយផ្ទាល់នេះផងដែរបើយោងទៅតាមប្រសាសន៍របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាការបើកដំណើរការឡើងវិញសកម្មភាពនានាដោយសារតែកម្ពុជាបានគ្រប់គ្រងកូវីដបាន យ៉ាងល្អគណៈដែលដំណើរការការចាក់វ៉ាក់សាំងវិញគឺបានជោគជ័យយ៉ាងត្រចះត្រចង់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like